នទាំងអស់គ្នាដែលឃើញផ្សិតនេះខ្ញុំលើកទី1នេះដូចផ្សិតពោះគោផ្សិតនៅខាងខ្ញុំនេះផ្សារក្រមួនណាគឺមានលក់គ្រប់មានអាផ្សិតចិនផ្សិតអីអូយផ្សិតអង់គ្លេសផ្សិតអីក៏មានដែរថ្ងៃនេះមានផ្លែផ្លែស្ពឺផ្លែឈើគ្រប់មុខមានល្ហុងទុំថ្ងៃនេះមួយ1ផោនកន្លះប៉ុន្តែមិនដឹងថាឆ្ងាញ់អត់ទេមិនមែនលក់តែរបស់អង់គ្លេសទេបន្លែផ្លែឈើគឺផ្នែកអាស៊ីក៏មានហើយមានលក់អីផ្សេងផ្សេងនំប៉័ងមានលក់អីចឹងទៅហើយបតាមួយនេះគ្រឿងទេសគាត់មានគ្រប់ឈុតមានថៃមានកូរ៉េមានឥណ្ឌាអូយនិយាយពីថាថ្ងៃនេះមានអាចេកនេះទៀតបន្លែខ្លះនៅផ្សារទំនើបអត់មានទេបងប្អូនសូម្បីតែបន្លែអង់គ្លេសហ្នឹងអត់មានលក់នៅផ្សារទំនើបទេទាល់តែផ្សារក្រមួនហ្នឹងបានមានលក់ខ្ញុំពេលខ្លះទៅមកទៅមានតកួនមានល្ហុងមានអីចឹងទៅរើសដាក់កត្រករើសដាក់កត្រកគិតលុយម្ដង50 60មិនធម្មតាទេនេះមានស្លឹកកន្ទ្រោករំដេងខ្ជាយគល់ស្គ្រីថ្ងៃនេះមានឃ្លោកនិយាយពីថាបងប្អូនហើយឲ្យតែមកផ្សារនេះត្រៀមតលុយហើយមិនមែនមានតាលក់អឺផ្លែទេមកនំប៉័ងមានអីតានេះគាត់លក់ត្រីស្រស់ស្រស់គ្រឿងសមុទ្រស្រស់ស្រស់អូយបងប្អូនហើយកាលពីមុនមកអត់មានចឹងទេតែឥឡូវនេះខ្វះតលុយមែនអានេះខាងរំដេញនេះហើយមានតណាប់នេះតណាប់នោះហើយពងពងទាខ្ញុំមកនេះគឺមករកពងទាអឺលក់ស្បែកជើងលក់អីចឹងទៅបងប្អូនតណាប់នេះតណាប់នោះថាប៉ុណ្នេះណាខ្ញុំអស់20ផោនជាងដែរប៉ុណ្ណឹងសោះមិនធម្មតាទេឥឡូវនេះ